ដើម្បីដាក់ប្រអប់ខ្វែងថិចដែលយើងជ្រើសរើសប្រវត្តិក្នុងការគូយើងអាចចូលជ្រើសរើសកម្មវិធីមួយគឺងាយស្រួលក្នុងការដាក់ហើយទំហំប្រអប់ប៉ុនៗគ្នាតោះមកយើងចូលចុច insert មកចុចនៅ symbol យកមក symbol តោះមកយើងចូលជ្រើសរើសពាក្យ winding tool ដើម្បីជ្រើសរើសវាយើងអូសវាទៅក្រោមទៅអូសទៅក្រោមឃើញរកពាក្យ winding tool ចុចលើវាទៅយើងនឹងឃើញ function ជាច្រើនដើម្បីជ្រើសរើសអញ្ចឹងយើងជ្រើសរើស function មួយណាយើងចុចលើវាមកស្រឡាញ់មួយណាស្រឡាញ់ប្រអប់យកប្រអប់ស្រឡាញ់ប្រអប់តែគូថិចស្រេចយើងយកគូថិចយើងយកប្រអប់ខ្វែងចុចប្រអប់ខ្វែងតោះមកយើងចុច insert ចុច insert មកជាការស្រេចដល់មកយើងជ្រើសរើសទំហំរបស់វាដាក់ពណ៌ដាក់ទំហំតាមការស្រឡាញ់យើងស្រឡាញ់ font ប៉ុណ្ណាយើងដាក់វាតាមនឹងមក